លយមែនទែនសម្រាប់ power bank Anker model នេះគឺ3 in 1តែម្ដង power bank នេះគឺវាមានដុំ built in ក្នុងនឹងស្រាប់តែម្ដងអញ្ចឹងនៅពេលដែលយើងចង់សាក power bank យើងអត់ត្រូវការដុំបន្ថែមទេយើងគ្រាន់តែដោតចូលទៅព្រីភ្លើងគឺជាការស្រេចនៅពេលដែលវាសាកចូលខ្លួនឯងយើងក៏អាចសាកចូលទូរស័ព្ទបានដែរក្នុងពេលតែមួយតែម្ដងហើយសម្រាប់ខ្សែដែលមានស្រាប់នេះគឺជាប្រភេទខ្សែ Type C ដែលអាចសាកបានរហូតដល់30វ៉ាត់អញ្ចឹងអ្នកដែលប្រើ iPhone 17 16 15ឬមួយក៏ Android អីគឺប្រើបានទាំងអស់ចំណុចពិសេសមួយទៀតគឺ power bank នេះគឺមានអេក្រង់ LED សម្រាប់យើងមើលថ្មដែលនៅសល់អញ្ចឹងសម្រាប់លោកអ្នកដែលចូលចិត្តធ្វើដំណើរចិត្តឆ្ងាយទៅក្រៅប្រទេសអីគឺមានតែមួយនេះគឺជាការស្រេចអត់ចាំបាច់យកខ្សែយកដុំទៅតាមខ្លួនទៀតទេជាពិសេស power bank នេះក៏មាន C 3ដងគឺ China Compulsory Certificate អញ្ចឹងលោកអ្នកអាចធ្វើដំណើរទៅប្រទេសចិនបានដោយអត់មានបារម្ភអ្វីឡើយសម្រាប់តម្លៃវិញគឺ54ដុល្លារមានធានាមួយឆ្នាំពេញលោកអ្នកអាចរកទិញបាននៅគ្រប់សាខា UFO Store ទាំងអស់។